ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបកណ្ដឹងសូមអរគុណបាទដំណើររាជសហរដ្ឋអាមេរិកផ្ដល់អនុសាសន៍ដល់ពលរដ្ឋខ្មែរឲ្យត្រៀមខ្លួនរៀបចំចំណាយមួយសម្រាប់ឲ្យលោកហ៊ុនសែនចុះចេញពីអំណាចដោយស្រួលដោយគ្មានអំពើហិង្សាគ្មានការបង្ហូរឈាមនិងគ្មានការផ្ដន់ទាទោសមន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលហៅអនុសាសន៍នេះថាជានយោបាយទុច្ចរិតលើរដ្ឋាភិបាលស្របច្បាប់នៅកម្ពុជាពីរដ្ឋធានី Washington លោកតាំងសារដារាយការណ៍ជំវិញព័ត៌មាននេះតំណាងរាជសហរដ្ឋអាមេរិកពីខាងគណៈបក្សសាធារណរដ្ឋលោក Dana Rora Baker លើកឡើងថាមានតែពលរដ្ឋខ្មែរប៉ុណ្ណោះទេដែលជាអ្នកសម្រាប់ជួបវាសនាប្រទេសដោយខ្លួនឯងហើយថាគ្មានប្រទេសណាមួយអាចដាក់សន្តិភាពលើជើងពានប្រគល់ឲ្យប្រជាពលរដ្ឋកម្ពុជានោះឡើយដូច្នេះពលរដ្ឋត្រូវតែក្រោកឈរទាមទារឲ្យលោកហ៊ុនសែនចុះចេញពីអំណាចតំណាងរាជសហរដ្ឋអាមេរិករូបនេះបានផ្ដល់អនុសាសន៍ដល់ពលរដ្ឋខ្មែរគួររៀបចំឲ្យលោកហ៊ុនសែនចុះចេញពីអំណាចដោយសន្តិវិធីហើយធានាពីសវត្ថិភាពរបស់លោកក្រោយពេលអស់អំណាច Should we offer Hun Sen a deal with this happens with all tyrants by the way that says get out of town ពលរដ្ឋខ្មែរអាចទុកលទ្ធភាពឲ្យលោកហ៊ុនសែនចុះចេញពីអំណាចហើយចាក់ចេញឲ្យឆ្ងាយពីទីក្រុងទុកលុយដែលលោកមាននឹងចោះពលរដ្ឋនឹងមិនរករឿងលោកទេក៏ប៉ុន្តែត្រូវចេញឲ្យឆ្ងាយពីការគ្រប់គ្រងអំណាចឬមួយក៏បើមិនចេញពីអំណាចនោះលោកនឹងត្រូវជាប់គុកឬមួយក៏ត្រូវគេសម្លាប់ចោលតើចំណុចនេះលោកហ៊ុនសែនត្រូវជ្រើសរើសយកមួយណាតើអ្នកយល់យ៉ាងណាដែរអំពីការផ្ដាល់ជ្រើសឲ្យលោកហ៊ុនសែនចោះចេញពីអំណាចដោយសន្តិវិធីដោយគ្មានការនាំខ្លួនយកមកកាត់ទោសនោះការថ្លែងរបស់តំណាងរាជសហរដ្ឋអាមេរិករូបនេះធ្វើឡើងនៅក្នុងសវនាការសួរដេញដោលមួយរបស់អនុគណៈកម្មការទទួលបន្ទុកកិច្ចការបរទេសនៃរដ្ឋសភាសហរដ្ឋអាមេរិកកាលពីថ្ងៃទី12ខែធ្នូដែលមានវាគ្មិនចូលរួមដោយកូនស្រីច្បងរបស់លោកកឹមសុខាគឺកញ្ញាកឹមមនោវិជ្ជាអ្នកស្រីអូលីវៀអ៊ីណូសមន្ត្រីជាន់ខ្ពស់នៃអង្គការមូលនិធិគេដំណែពិភពលោកនិងលោក Kenneth Wallack ប្រធានវិទ្យាស្ថានជាតិប្រជាធិបតេយ្យ NDI ទោះជាយ៉ាងណាក៏ដោយលោកហ៊ុនសែនធ្លាប់ប្រកាសចំហថាលោកនឹងបន្តដឹកនាំរដ្ឋាភិបាលយ៉ាងហោចណាស់ពីអាណត្តិមុខទៀតជាមួយគ្នានេះលោកក៏ធ្លាប់ប្រកាសថាលោកមិនខ្វល់អំពីការដាក់សម្ពាធរបស់សហគមន៍អន្តរជាតិនោះទេពីព្រោះអ្វីដែលសំខាន់គឺឲ្យតែពលរដ្ឋនៅតែបន្តបោះឆ្នោតឲ្យលោកធ្វើជានាយករដ្ឋមន្ត្រីទៅគឺជាការស្រេចទៅហើយលោក Dana Rora Baker បញ្ជាក់ថាលោកហ៊ុនសែនមិនសមជាមេដឹកនាំរបស់ប្រជាជនខ្មែរនោះទេដោយសារលោកគ្រាន់តែជាក្រុមបងធំក្តោបក្តាប់អំណាចតាមហិង្សានិងផ្ដាច់ការប៉ុណ្ណោះលោក Dana Rora Baker ក៏បានរំលឹកអំពីអនុស្សាវរីយ៍ពីគ្រាមួយដែលលោកធ្លាប់បបួលលោកហ៊ុនសែនចុះចេញពីអំណាចហើយលោកក៏ឈប់ធ្វើជាតំណាងរាស្ត្រអាមេរិកតទៅទៀតដែរ Maybe the only way I remember about 20 years ago I sat across from Hun Sen ខ្ញុំនៅចាំបានថាកាលពី20ឆ្នាំមុនខ្ញុំបានអង្គុយទល់មុខលោកហ៊ុនសែនហើយពេលនោះខ្ញុំប្រាប់លោកហ៊ុនសែនថាពួកយើងកាន់តែចាស់ចាស់ណាស់ទៅហើយហើយលមមដល់ពេលដែលយើងត្រូវសម្រាកពីការងារដើម្បីរស់នៅឲ្យបានសុបាយនៅក្នុងជីវិតយើងម្ដងហើយខ្ញុំថាតោះឥឡូវយើងភ្នាល់គ្នាបើលោកហ៊ុនសែនចោះចេញពីអំណាចខ្ញុំក៏ហ៊ានចូលនិវត្តន៍ឈប់ធ្វើជាតំណាងរាស្ត្រដែរក៏ប៉ុន្តែលោកហ៊ុនសែនក៏អត់ព្រមដោយសារតែលោកហ៊ុនសែនមិនព្រមហ្នឹងហើយបានជាខ្ញុំនៅតែបន្តធ្វើតំណាងរាស្ត្រអញ្ចឹងដដែលរហូតមកដល់ពេលនេះដែរ He didn't take me up and I'm here too so there we go ឆ្លើយតបទៅនឹងការលើកឡើងរបស់លោក Dana Rora Baker អំពីការបបួលលោកហ៊ុនសែនចោះចេញពីអំណាចនេះអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានមានប្រតិកម្មយ៉ាងខ្លាំងលោកសុកអេសានបានហៅការបបួលរបស់សមាជិកសភាអាមេរិករូបនេះថាធ្វើឡើងក្នុងហេតុផលសំគំនិតជាមួយក្រុមមេដឹកនាំបកប្រឆាំងដើម្បីវាយប្រហារមកលើរដ្ឋាភិបាលខ្ញុំយល់ថាលោកដាណារូបៃកឺហ្នឹងគាត់មិនតែលចាត់ទុកសមាជិកហ៊ុនសែនទៅជាអ្នកប្រកួតប្រជែងខាងនយោបាយទេគាត់ចាត់ទុកជាខ្មាំងសត្រូវតាំងពីដើមមកដោយគាត់មាននិន្នាការនយោបាយគ្រប់គ្រងគណៈបកប្រឆាំងតាំងពីដើមមកជាពិសេសជាមួយតនដិតសមរង្ស៊ីនឹងម្ដងទី2គឺតាណារូរ៉ាបៃកឺមិនក្មេងទីជាងសម្ដេចទេគឺចាស់ហើយអញ្ចឹងទេគឺថាតើចាស់ហើយវិធីគ្រាអត់បានទេព្រោះសម្ដេចនៅមានធម៌ពលក្នុងការដឹកនាំប្រទេសតទៅទៀតនៅពេលមានជីវិតអ្នកវិភាគឯករាជ្យលោកបណ្ឌិតកែមលីធ្លាប់មានប្រសាសន៍នៅក្នុងវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីកាលពីឆ្នាំ2016ថាជំងឺក្រាញអំណាចរបស់លោកហ៊ុនសែនគឺជាជំងឺឆ្លងពីមេដឹកនាំមុនពីមួយចំនួនទៅមួយចំនួនដោយគ្មានការព្យាបាលនោះឡើយលោកបន្តថាប្រសិនបើលោកហ៊ុនសែនជាមេដឹកនាំដែលឆ្លាតលោកគួររៀបចំចំណើចុះចេញពីអំណាចដោយសន្តិវិធីប្រសើរជាជាងការទាញទម្លាក់ក្រាញអំណាចនេះគឺជាជំងឺអាក្រក់បំផុតសម្រាប់សង្គមខ្មែរយើងវាគួរតែព្យាបាលឲ្យជាហើយសុំឲ្យក្មេងជំនាន់ក្រោយហ្នឹងក៏ស្រឡាញ់អំណាចពេកស្រឡាញ់នោះគេឈ្មោះវាប្រសើរជាងមុខតំណែងឬក៏អំណាច
ពីព្រោះខ្ញុំមើលឃើញជូរីពៀតហើយធ្វើការរហូតដល់ស្លាប់នេះខ្ញុំមានភាពអាណិតអាសូរបើតែឃើញអបញ្ញោរដ្ឋមន្ត្រីឃើញរដ្ឋមន្ត្រីប៉ុណ្ណេះខ្ញុំអាណិតអាសូរគាត់ហើយអាសូរដល់កូនកូនគាត់ទៅហេតុអីបានមានសមត្ថភាពមានស្ដុកស្ដំឲ្យទុកឪពុកម្ដាយខ្លួនឯងធ្វើការងាររហូតដល់ជូរីពៀតរហូតដល់ស្លាប់ហេតុអីបានមិនទុកឲ្យគាត់ដើរលេង20 30ឆ្នាំហ្នឹងណាទៅស្រែទៅចកាទៅភូមិកំណើតទៅសបាយហ៎លោកបណ្ឌិតកែមលីក៏ធ្លាប់ប្រមានលោកហ៊ុនសែនថាប្រសិនបើលោកមិនរៀបចំឲ្យមានប្រព័ន្ធផ្ទេរអំណាចមួយដោយសន្តិវិធីទេនោះពេលលោកអស់អំណាចទៅដោយប្រការណាមួយកុំថាឡើយក្រុមគ្រួសាររបស់លោកសូម្បីតែភ្នូកប់សពរបស់លោកក៏គ្មានសុវត្ថិភាពដែរខ្ញុំតាំងសារ៉ាដាអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកអ្នកនាងទីមេត្រីចៅក្រមស៊ើបសួរតុលាការក្រុងភ្នំពេញលោកគីរិទ្ធីនឹងបន្តនីតិវិធីសួរចម្លើយលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិពីដំណើររឿងសន្តិតិភាពជាមួយបរទេសនៅព្រឹកថ្ងៃទី14ខែធ្នូនេះនៅវេលាម៉ោង8ព្រឹកការសួរចម្លើយនេះនឹងប្រព្រឹត្តទៅនៅបន្ទប់សាកសួរនៃមណ្ឌលអប់រំកែប្រែ3ឬពន្ធនាគារត្រពាំង plong ក្នុងខេត្តត្បូងឃ្មុំនេះជាការសាកសួរលើកទី2ហើយនៅក្នុងរឿងក្តីនេះបន្ទាប់ពីការសាកសួរដាក់បន្ទុកលើកទី1ប្រមាណជាង20សំណួរកាលពីចុងខែវិច្ឆិកាកន្លងទៅនេះមេធាវីម្នាក់ក្នុងចំណោមមេធាវី8រូបដែលជាមេធាវីការពារក្តីឲ្យលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិគឺលោកមេធាវីហែមសុជាតិបានឲ្យអាស៊ីសេរីដឹងថាចៅក្រមតុលាការក្រុងភ្នំពេញកន្លងមកបានសួរសំណួរលោកកឹមសុខាចាក់ឆ្ងាយពីបទចោទប្រកាន់និងជាប្រភេទសំណួរដាក់បន្ទុកដែលលោកយល់ថាសំណួរទាំងនោះមិនបានផ្ដល់ភាពយុត្តិធម៌ចំពោះកូនក្តីលោកនិងបាត់បង់គោលការណ៍យុត្តិធម៌និងគោលការណ៍ឯករាជ្យភាពរបស់ចៅក្រមជាដើមខ្ញុំលើកមកសំណួរមួយដែលវាពាក់ព័ន្ធដូចជាថាថ្ងៃច័ន្ទពណ៌ខ្មៅអីតើអាហ្នឹងមានន័យម៉េចអីម៉េចហើយការឆ្លៀតពាក់ហ្នឹងមានពាក់ព័ន្ធការណែនាំមន្ត្រីគណៈបកអីហើយខ្ញុំបានសន្ទនា3ដងចំពោះសំណួរហ្នឹងនៅការសាកសួរហ្នឹងអញ្ចឹងណាលោកមេធាវីឲ្យដឹងបន្តថានៅព្រឹកនេះក្រុមមេធាវីនឹងចូលរួមនីតិវិធីសាកសួរនេះប៉ុន្តែនឹងជំទាស់ដាច់ខាតចំពោះសំណួរទាំងឡាយណាដែលខុសពីអង្គហេតុនិងប្រភេទសំណួរដាក់បន្ទុកចៅក្រមស៊ើបសួរមានករណីកិច្ចស៊ើបសួរទាំងដាក់បន្ទុកនិងដោះបន្ទុកដោយមានចែងក្នុងមាត្រា127នៃក្រមនីតិវិធីប្រមទ័នមេធាវីការពារក្តីឲ្យប្រធានគណៈបកសង្គ្រោះជាតិម្នាក់ទៀតគឺលោកមេធាវីផែងហេងអះអាងថាលោកនឹងចូលរួមក្នុងដំណើរការនីតិវិធីសួរចម្លើយនេះផងដែរលោកបន្តថាក្រុមមេធាវីនៅតែប្រកាន់ជំហរទាមទារឲ្យតុលាការទម្លាក់បទចោទប្រកាន់ប្រឆាំងនឹងលោកកឹមសុខាដដែលដោយសារក្រុមមេធាវីយល់ថាលោកកឹមសុខាមិនបានប្រព្រឹត្តបទល្មើសដោយការចោទប្រកាន់របស់តំណាងអัยការនោះឡើយសម្រាប់ក្រុមមេធាវីរបស់យើងយើងនៅតែគិតថារឿងនេះវាអត់មានបទល្មើសកើតឡើងសម្រាប់អន្តរកម្មថាហើយពាក្យថាចោទថាសន្តិសុខឬក៏ថាត្រូវរើគ្នាជាមួយបរទេសហ្នឹងលោកមន្ត្រីពេលហ្នឹងវាគ្មានបរទេសណាមួយដែលថាមកត្រូវរើជាមួយនឹងគាត់ឬក៏គាត់ទៅត្រូវរើជាមួយបរទេសមានសកម្មភាពឬក៏មានផែនការឬក៏ស្អីជាមួយគ្នាវាអត់ត្រូវទៅពីសកម្មភាពសម្រាប់គោលការណ៍បោះឆ្នោតតាមជាតិបតីនឹងសខាសាលាអីពីរឿងគោលនយោបាយឬអីវាមិនមែនជារឿងថាដឹងទៅរៀបចំផែនការក្បត់ឬក៏ផែនការត្រូវរើជាមួយបរទេសកាលពីពេលថ្មីៗនេះសាលាឧទ្ធរណ៍និងតុលាការកំពូលបានទាត់ចោលបណ្ដឹងរបស់ក្រុមមេធាវីការពារក្តីឲ្យលោកកឹមសុខាដែលប្តឹងប្រឆាំងនឹងដីកាសម្រាប់ឃុំខ្លួនលោកកឹមសុខាដោយតុលាការសម្អាងថាការសម្រាប់ឃុំខ្លួននេះជារឿងត្រឹមត្រូវតាមច្បាប់លោកកឹមសុខាត្រូវបានតំណាងអัยការនៃតុលាការក្រុងភ្នំពេញសម្រាប់ចោទប្រកាន់ពីបទសន្តិតិភាពជាមួយបរទេសតាមមាត្រា443នៃក្រមព្រហ្មទណ្ឌដែលអាចប្រឈមនឹងការដាក់ពន្ធនាគារពី15ទៅ30ឆ្នាំបើតុលាការរកឃើញថាលោកបានប្រព្រឹត្តបទល្មើសដោយការចោទប្រកាន់មែននោះបាទលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានអំពាវនាវជាថ្មីទៀតឲ្យគណៈកម្មការនីរោងចក្របោះឆ្នោតឲ្យគណៈបកប្រជាជនកម្ពុជាដើម្បីបន្តកាន់អំណាចតទៅមុខទៀតការអំពាវនាវនេះធ្វើឡើងក្នុងពិធីជួបសំណេះសំណាលជាមួយគណៈកម្មការនីនៅតំបន់ទំនប់កប់ស្រូវខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញកាលពីថ្ងៃទី13ខែធ្នូមន្ត្រីសង្គមស៊ីវិលធ្វើការផ្នែកបោះឆ្នោតលើកឡើងថាការយកតួនាទីជានាយករដ្ឋមន្ត្រីទៅឃោសនារកសម្លេងឆ្នោតមុនការកំណត់គឺធ្វើឲ្យមានការច្របូកច្របល់លោកសេចក្តីបណ្ឌិតរាយការណ៍ជំនាញព័ត៌មាននេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមានប្រសាសន៍ចំពោះមុខគណៈកម្មការនីជាង 10,000 នាក់នៅតំបន់ទំនប់កប់ស្រូវថារាជរដ្ឋាភិបាលកម្ពុជាបានខិតខំប្រឹងប្រែងជួយគណៈកម្មការនីឲ្យមានការងារធ្វើទាំងការងារក្នុងស្រុកនិងក្រៅប្រទេស
ลูกเลิกล้างเตี๋ยถ่าจรณาจมหน้าสลบโรคการเงินทุนในการปฏิเหมือนเหมือนเมียนใต้ในขนมปฏิกรรมปีนุตีก็ปัตย์บรรดาปฏิในขนมอาเซียนนี้ก็เมียนปฏิคลาบานบรรจุกรรมกรแต่ทุกการในการปฏิจานชิ้นปฏิกรรมปีนุตีพองฮารถทาพิบาลกรรมปีก็ดังปุ่งริติปสาการเงินในการสลบอับบานการแต่จานบรรทมติดดาบใบประกุดประเจนจิมวยนังบรรดาปฏิแตงนูจึงนี้ตัวที่รัฐาภิบาลนั่งสำรวมสำรวจและคานกลางนี้จิมวยนั่งปฏิจัยได้กู้นั่งสำรวจแบบบัตรเพลย์ปั๊บดอกปุกีให้ปุกีนั่งมีดออกกะตัวบานประหรือแท้ติดพองจำนายกรรมกรกรรมการนี้ในครั้งสกวิ่งลูกบานลึกล้างปีอัฐาประยาวจิจารโดยเจียกาดำลาประเบียวรรชน้ำนั่งอัฐาประยาวจิจารเสียงติดแต่ตัวอย่างนั้นลูกหุ่นแสนมันบานพลิกประกาศเอากรรมกรกรรมการนี้ขัดคอมปรังไพรและซาซอนเดพิบดาลูกอังธาชีสมัติพอดได้ลูกโรคบ้านดาวหลุดบาจิมมุ้ยคณีนุได้ลูกกบานชอกะเอากรรมกรกรรมการนี้จังอ้อพร้อมแตงปุกมาได้ระบบปุกีบนโตบอชนาจูนกระดาปะประชาชนกัมพูชีระบบลูกดำใบไอ้ลูกมีนอกะดักน้อมปฏิกรรมปุชีบนโตตีดหายสับจมท่าขมุ้ยขมุ้ยตอโบกจิมมุ้ยปุกมาได้นำกรมกูซาบนโตบอชนาเอากระดาปะประชาชนนำบ่อไอ้ผู้บนโตดักน้อมต่อตีดยืงบานรวมซอกรวมตุกจมูกนี่ตั้งปีเกลียดได้หลบบักบกพดระหดบนอลดำนักการนี่ได้เปรย์นี่คือจีเปรย์เวลีได้ยืงตรังคัดความกระดับออกกะนี่อ้อยบักดามใบบนโตจมเฮียนตะมกจมเฮียนได้ไปจีจวนยืงตรังกะจอมบักลัทธิปเชื่อตะวันไต้สไรผูกบักนั่งมันคลายตื้อเชื่อจมนัดควางระบอกนานามวยติลูกฮุนเซนดาลเมียนประสาทมาดองจีเนจจุ่มเลี้ยงคางกางเงี้ยมาดองจีเนจจุ่มเลี้ยงคางกะกาบอชนาทหายไปคลาดเทียดหักบังฮานเอาเคยปีเพียบจะอันจ่ายคางซอนเดพิบนึ่งสงครีมพองหนุบานสำแดงกาจื้อเจ้าท่ากาบอชนาทเชื่อตั้งดำนาเรียนในชนามปีปอนดับรังไวขามุกนึ่งเนื้อตาดำนากาบาตูใบจีออนตราเจ็ดบานจัดตกท่าดำนากาบอชนาทหนุนึ่งมันตัวบานจุกเจก็ดอยกาอมปิวเนื้อในขนมดำในจีประมุกดักนอมรัฐาพิบาลนี่รัฐบาลมนตรีองค์การสังคมสิเวอร์ริกุลทาจีกายกตูนตีระบกลุ้นแต่ปราประนอมออยเมียนเพียบจะบกจะบอลในขนมปฏิมนตรีองค์เกตจอนปูองค์การคอมเฟรลลูกกรสว่างเมียนประสาทาขนมเพลชบับปุบานหามคอดจมปูกาโคสนาบอชนาทเข้าระดับการุตีลูกทาตรองจมหนี้ฉบับหะจนลอกประหองก็ปันแต่สำหรับลูกนายโอรามันตรีคือเกปิบะโยนนะทาตาลูกในเย่ในขนมตูนตีอวัยព្រោះលោកជាមេដឹកនាំរដ្ឋាភិបាលហើយការនិយាយនេះនាំឲ្យមានការភន់ច្រឡំយើងបែងចែកច្បាស់ថាដូចជាយុរដ្ឋមន្ត្រីតើតើពេលខ្លះគាត់ក្នុងនាមជាគណៈបកនយោបាយឬមួយក្នុងនាមជាតំណាងនេះនៅក្នុងនាមរដ្ឋាភិបាលវាបាទអញ្ចឹងពេលខ្លះគាត់និយាយក្នុងនាមរដ្ឋាភិបាលផងក្នុងនាមគណៈបកនយោបាយផងអានេះហើយដែលវាជាចំណុចមួយដែលវាមានការច្បងច្បល់បញ្ចូលគ្នាណានៅក្នុងការបំរើនៃប្រជាពលរដ្ឋថាវាមានបញ្ហាដល់ហ្នឹងទេការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រអាណត្តិទី6និងប្រព្រឹត្តទៅនៅថ្ងៃទី29ខែកក្កដាឆ្នាំ2018ខាងមុខថ្មីៗនេះសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបបានចេញសេចក្តីថ្លែងការណ៍ផ្អាកផ្ដល់ជំនួយដល់គណៈកម្មាធិការជ្រៀបចំការបោះឆ្នោតកូជបប្រតិភូសហភាពអឺរ៉ុបប្រចាំប្រទេសកម្ពុជាបានចេញសេចក្តីប្រកាសព័ត៌មានកាលពីថ្ងៃទី12ខែធ្នូបានបញ្ជាក់ថាមូលហេតុនៃការសម្រេចផ្អាកជំនួយហិរញ្ញវត្ថុនេះគឺដោយសារតែសេចក្តីសម្រេចរបស់តុលាការកំពូលកាលពីថ្ងៃទី16ខែវិច្ឆិកាកន្លងទៅពាក់ព័ន្ធនឹងការរំលាយគណបក្សសង្គ្រោះជាតិដែលជាគណបក្សប្រឆាំងដ៏ធំមួយនៅក្នុងប្រទេសកម្ពុជាពាក់ព័ន្ធនឹងបញ្ហានេះដែរសហភាពអឺរ៉ុបបានសង្កត់ធ្ងន់ធ្ងរថាក្នុងដំណើរការបោះឆ្នោតមួយដែលគណបក្សប្រឆាំងត្រូវបានផាត់ចេញតាមទំនឹងចិត្តយ៉ាងដូច្នេះលទ្ធផលនៃការបោះឆ្នោតនឹងមិនមានភាពស្របច្បាប់នោះទេយ៉ាងណាក៏ដោយមន្ត្រីរដ្ឋាភិបាលអះអាងថារដ្ឋាភិបាលនឹងប្រើប្រាស់កញ្ចប់ថវិការដ្ឋដែលជាជំនួយរបស់ចិននិងរុស្ស៊ីហើយថាការប្រកាសផ្អាកជំនួយរបស់សហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបនោះនឹងមិនប៉ះពាល់ដល់ការបោះឆ្នោតនៅពេលខាងមុខនោះឡើយខ្ញុំសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកអ្នកនាងទីមេត្រីសហជីពសេរីកម្មករអំពីអំណាចសូមឲ្យរដ្ឋាភិបាលដោះស្រាយវិបត្តិនយោបាយនៅកម្ពុជាដោយសន្តិវិធីដើម្បីបញ្ជាការដាក់ទណ្ឌកម្មសេដ្ឋកិច្ចពីសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបអនុប្រធានសហជីពលោកម៉ាន់សិង្ហៈបានប្រាប់អាស៊ីសេរីតាមទូរស័ព្ទថាសហជីពលោកដែលមានកម្មករជាសមាជិកចំនួនជាង 10,000 នាក់បានស្នើទៅរដ្ឋាភិបាលកម្ពុជាត្រូវស្ដារស្ថានភាពនយោបាយឲ្យវិលមករកភាពប្រក្រតីឡើងវិញដើម្បីបន្តទទួលបានការអនុគ្រោះពន្ធទៅលើការនាំចេញផលិតផលក្នុងវិស័យកាត់ដេរនៅកម្ពុជាបាទសម្រាប់ខាងសហជីពស្រីកម្មករនៃប្រជានិយមកម្ពុជាយើងអត់មានប្រតិកម្មអីចំពោះការដែលបណ្ដាប្រទេស
tinh rồi cơ đã mình chia tinh nên cái cắt cám thì phù hợp bớt tê cana cột bắp cùng ăn ra chiết kim nặng chuối còn cái bớt tê mình cột bắp cứ sạc cùng ăn ra chiết kim chuối nhỉ nhóm khơi nhảy khơi hà của một loạt thảo đá có cọt bàn vậy đó thà trong cái đã toàn là cầm mấy cột đã tới thì còn cái tinh một phát sẽ chiết trang lúc cọt nhỉ mà ở cái bớt to và cái bớt to mình bớt to anh ăn dư ca sầm nhảy chất từ lơ sạc cùng ăn ra chiết ba sầm nhảy sạc chiết lại cầm có nhóm khơi nhảy đôi chân này ការលើកឡើងរបស់អនុប្រធានសហជីពសេរីកម្មករនៅកម្ពុជាលោកម៉ាន់សិង្ហនេះធ្វើឡើងបន្ទាប់ពីក្រុមសហជីពចំនួន3ដែលគេជឿជាក់ថាជាសហជីពស្និទ្ធនឹងរដ្ឋាភិបាលលហ៊ុនសែនកាលពីថ្ងៃទី13ខែធ្នូបានសរសេរលិខិតស្នើសុំទៅស្ថានទូតសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបឲ្យបន្តទិញសម្លៀកបំពាក់និងអនុគ្រោះពន្ធដល់ការនាំចូលពីកម្ពុជា ក្រុមសហជីពទាំងបីនោះរួមមានសហព័ន្ធសហជីពមិត្តភាពកម្មករសហព័ន្ធសហជីពជាតិនិងសហព័ន្ធសហជីពដើម្បីកម្មករមេដឹកនាំសហជីពទាំងបីក៏បានបញ្ជាក់ក្នុងលិខិតដែរថាខ្លួនមានការព្រួយបារម្ភជាខ្លាំងចំពោះស្ថានភាពនយោបាយនាពេលនេះដែលនឹងជះឥទ្ធិពលអាក្រក់មកលើវិស័យកាត់ដេរសម្លៀកបំពាក់និងស្បែកជើងជាដើមក្រោយដែលសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបបញ្ឈប់ការអនុគ្រោះពន្ធនៃការនាំចេញផលិតផលកាត់ដេរសម្លៀកបំពាក់ចេញព
ដែលអាស្រ័យផលលើវិស័យកាត់ដេរនេះប្រទេសមហាអំណាចធំៗរួមមានអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សបានចេញសេចក្តីថ្លែងការណ៍ថ្កោលទោសលហ៊ុនសែនជាបន្តបន្ទាប់ក្រោយពីចាប់ខ្លួនលោកកឹមសុខានិងរំលាយគណៈបកសង្គមជាតិក្នុងនោះរួមមានសហភាពអន្តរសភាហៅកាត់ថា IPU ដែលមានសមាជិកមកពី173ប្រទេសនៅលើពិភពលោកប្រទេសអូស្ត្រាលីស៊ុយអែតសហភាពអឺរ៉ុបប្រទេសបារាំងនិងអាមេរិកក្រុមប្រទេសទាំងនោះក៏បានអំពាវនាវឲ្យលោកហ៊ុនសែនវិលមករកស្ថានភាពដូចដើមជាបន្តរួមមានការដោះលែងលោកកឹមសុខាអ្នកជាប់ឃុំដតីទៀតនិងបើកឲ្យមានវត្តមានបកប្រឆាំងចូលរួមការបោះឆ្នោតនៅឆ្នាំ2018បើពុំនោះទេសហគមន៍អន្តរជាតិនឹងដាក់ទណ្ឌកម្មបន្ថែមទៀតលើរដ្ឋាភិបាលលោកហ៊ុនសែនបានមន្ត្រីជំនាញកម្ពុជាបានទៅសម្ភាសពលរដ្ឋខ្មែរដែលបានអនុវត្តទោសនៅសហរដ្ឋអាមេរិកបានជាង100នាក់ហើយពលរដ្ឋខ្មែរជាង50នាក់ក្នុងចំណោមពលរដ្ឋជាង100នាក់នឹងត្រូវមន្ត្រីកម្ពុជាទទួលយកមករស់នៅប្រទេសកម្ពុជាវិញលោកយុនសមៀនរាយការណ៍ជំវិញព័ត៌មាននេះអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្រប្រាប់អាស៊ីសេរីថាមន្ត្រីជំនាញកម្ពុជាបានសម្ភាសពលរដ្ឋទាំងនោះពីព្រោះចង់ដឹងថាពួកគេពិតជាជនជាតិខ្មែរហើយយើងទៅសភាគេថាមានសិទ្ធិខ្មែរហើយហើយយើងមានហេតុផលណាដែលមន្ត្រីទទួលទីពួកគាត់ជាជនជាតិខ្មែរពិតប្រាកដមែនមានសាច់ឈាមជាខ្មែរប្រហែលហើយពេលដែលទៅបរទេសគេបដិញ្ញចេញទៅគឺបដិញ្ញទៅណាហើយក្នុងតែបើនិយាយថាល្បាមិនទទួលទីបដិញ្ញគាត់ទៅនៅអស់ចនាមួយទៅការប្រកាសទទួលយកពលរដ្ឋខ្មែរជាង50នាក់មកកម្ពុជាវិញនេះក្រោយពេលលោកហ៊ុនសែនប្រកាសជាសាធារណៈកាលពីថ្ងៃទី6ធ្នូថារដ្ឋាភិបាលរបស់លោកយល់ព្រមទទួលយកពលរដ្ឋដែលបានទៅរស់នៅអាមេរិកកាលពីអំឡុងទសវត្សឆ្នាំ1979និងក្រោយឆ្នាំ1994ក្រៅពីការប្រកាសទទួលយកពលរដ្ឋរបស់ខ្លួនដូចនេះលោកហ៊ុនសែនក៏បានអំពាវនាវឲ្យសហរដ្ឋអាមេរិកផ្តល់កញ្ចប់ថវិកាខ្លះដល់អ្នកទាំងនោះសម្រាប់ការធ្វើសមាហរណកម្មប្រកបដោយលក្ខណៈវិជ្ជមានដើម្បីអាចមករស់នៅសមរម្យនៅក្នុងស្រុកកំណើតរបស់ខ្លួនឡើងវិញសហរដ្ឋអាមេរិកមិនទាន់ឆ្លើយតបសំណើរបស់លោកហ៊ុនសែននៅឡើយទេសហរដ្ឋអាមេរិកបានផ្អាកទឹកដីការមន្ត្រីក្រសួងការបរទេសនិងក្រមគ្រួសារមិនឲ្យមកជន់ទឹកដីអាមេរិកជាការឆ្លើយតបនឹងរដ្ឋាភិបាលកម្ពុជាដែលកន្លងមកធ្លាប់ប្រកាសមិនទទួលយកពលរដ្ឋខ្មែរដែលសហរដ្ឋអាមេរិកចង់បញ្ជូនមកកម្ពុជាវិញការផ្អាកទឹកដីការមន្ត្រីកម្ពុជានៅមានសុពលភាពនៅឡើយទេរហូតមកទល់ពេលនេះមន្ត្រីជាន់ខ្ពស់នៃសមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកសឹងសែនករណាយល់ថាការប្រកាសជំហររបស់លោកហ៊ុនសែនទទួលយកពលរដ្ឋខ្មែរជាកាតព្វកិច្ចរបស់រដ្ឋាភិបាលក្នុងការទទួលខុសត្រូវលើពលរដ្ឋរបស់ខ្លួនលោកសឹងសែនករណាយល់ថារដ្ឋាភិបាលគួរមានការទទួលខុសត្រូវលើពលរដ្ឋរបស់ខ្លួនដោយផ្ដល់កន្លែងរស់នៅសមរម្យនិងមានថវិកាដើម្បីជួយពលរដ្ឋដែលត្រូវបញ្ជូនមកវិញនោះដូច្នេះហើយកម្ពុជាយើងគួរតែមានការទទួលខុសត្រូវប្រជាជនខ្លួនឯងដូច្នេះកាតព្វកិច្ចនឹងគួរតែជាកម្ពុជាពីព្រោះជាប្រជាពលរដ្ឋរបស់ខ្លួនណាមកទល់ពេលនេះមានពលរដ្ឋខ្មែរប្រមាណ560នាក់ហើយដែលសហរដ្ឋអាមេរិកបញ្ជូនមកកម្ពុជាវិញចាប់តាំងពីកម្ពុជាមានកិច្ចព្រមព្រៀងបញ្ជូនពលរដ្ឋខ្មែរកាលពីឆ្នាំ2002ខ្ញុំយុនសាមៀនអាស៊ីសេរីប្រធានាធិបតីវ៉ាស៊ីនតោនបាទលោកអ្នកនាងទីមេត្រី
ពលរដ្ឋមានទំនាស់ដីធ្លីនៅស្រុកគិរីសាគរខេត្តកោះកុងបានដាក់លិខិតមួយច្បាប់ទៅសាលាខេត្តកោះកុងដើម្បីស្នើសុំឲ្យអាជ្ញាធរខេត្តមួយនេះជួយអន្តរាគមន៍ឲ្យក្រុមហ៊ុនតំបន់សេដ្ឋកិច្ចពិសេសកោះកុងរបស់លោកអុកញ៉ាលីយ៉ុងផាត់បញ្ឈប់សកម្មភាពឈូសឆាយដីកំពុងមានទំនាស់និងកាត់ដីទាំងនោះជាកម្មសិទ្ធិដល់ពួកគាត់មន្ត្រីសង្គមស៊ីវិលប្រចាំខេត្តកោះកុងស្នើឲ្យអាជ្ញាធរពន្យារការដោះស្រាយវិវាទដីធ្លីនេះដើម្បីកុំឲ្យបន្តរ៉ាំរ៉ៃតទៅទៀតប្រជាពលរដ្ឋចំនួន50គ្រួសារនៅភូមិយាយសែននិងភូមិសំរងតាកែវឃុំព្រែកខ្សាច់ព្រមទាំងភូមិតានីនៃឃុំភីមាសស្រុកគិរីសាគរខេត្តកោះកុងអំពាវនាវឲ្យអភិបាលខេត្តកោះកុងអ្នកស្រីមីធនាពូថងជួយអន្តរាគមន៍ដោះស្រាយដំណោះដីធ្លីរបស់ពួកគាត់ជាមួយក្រុមហ៊ុនតំបន់សេដ្ឋកិច្ចពិសេសកោះកុងរបស់លោកអុកញ៉ាលីយ៉ុងផាត់តាមរយៈពាក្យបណ្ដឹងមួយច្បាប់ចុះថ្ងៃទី12ខែធ្នូឆ្នាំ2017ក្រមប្រជាពលរដ្ឋសំណុំពរឲ្យអភិបាលខេត្តកោះកុងជួយអន្តរាគមន៍ចំនួន4ចំណុចគឺបញ្ជូនគណៈកម្មការដោះស្រាយវិវាទដីធ្លីទៅជួយដោះស្រាយករណីនេះជាបន្ទាន់ស្នើឲ្យផ្អាកសកម្មភាពគ្រឿងចាក់ឈូសឆាយរបស់ក្រុមហ៊ុនស្នើសុំកាត់ឈឿលដីទំហំ103ហិកតាពីទីតាំងអនុវត្តគម្រោងរបស់ក្រុមហ៊ុននិងសុំចុះបញ្ជីដីគ្រប់គ្រងជាកម្មសិទ្ធិព្រមទាំងសុំចូលបង្កបង្កើនផលដាំដំណាំនៅលើផ្ទៃដីនៃចំណែកដីរៀងៗខ្លួនដែលពួកគាត់ធ្លាប់អាស្រ័យផលកន្លងមកតំណាងប្រជាពលរដ្ឋអ្នកស្រីព្រៀបរដ្ឋាថ្លែងថាការស្នើសុំអន្តរាគមន៍ទៅអាជ្ញាធរខេត្តកោះកុងនេះគឺដោយសារពួកគាត់អស់ជំនឿនឹងអាជ្ញាធរភូមិឃុំនិងស្រុកដែលមិនអាចជួយពួកគាត់បានលោកស្រីបន្តថាប្រជាពលរដ្ឋនឹងលើកគ្នាមកតវ៉ាស្នើសុំអន្តរាគមន៍ដល់អាជ្ញាធរថ្នាក់ជាតិបន្តទៀតប្រសិនបើអាជ្ញាធរខេត្តកោះកុងមិនអាចដោះស្រាយវិវាទនេះជូនពួកគាត់បាននោះទេសូមអាជ្ញាធរមេត្តាចុះមកធ្វើប្លង់ដីនិងប្លង់បានកម្មសិទ្ធិឲ្យប្រជាពលរដ្ឋដែលរស់នៅក្នុងឃុំព្រែកខ្សាច់នោះមានសិទ្ធិកាន់កាប់ដីធ្លីនៅលើអចលនទ្រព្យរបស់ខ្លួនឯងព្រោះអីកន្លងមកមិនដែលមានខាងនិស្សិតឬខាងក្រុមការងារណាគេចុះមកធ្វើប្លង់បានកម្មសិទ្ធិឲ្យប្រជាពលរដ្ឋមានសិទ្ធិអាស្រ័យផលនៅលើដីខ្លួនឯងដោយខិតបតីដតីគឺអត់ពីខ្វះប្រជាពលរដ្ឋអះអាងថាពួកគាត់បានចូលកាន់កាប់និងអាស្រ័យផលដាំដំណាំមួយចំនួនដូចជាស្វាយខ្នុរស្វាយចន្ទីចេកអំពៅដំឡូងនិងបន្លែបង្ការផ្សេងទៀតនៅលើផ្ទៃដីសរុប103ហិកតានៅចន្លោះឆ្នាំ1998ដល់ឆ្នាំ2005ក៏ប៉ុន្តែនៅឆ្នាំ2005ស្រាប់តែក្រុមហ៊ុនតំបន់សេដ្ឋកិច្ចពិសេសកោះកុងរបស់លោកអុកញ៉ាលីយ៉ុងផាត់បានចូលទៅដល់តំបន់ព្រែកខ្សាច់និងបានធ្វើឲ្យប៉ះពាល់ដល់ដីចម្ការរបស់ពួកគាត់ទាំងស្រុងពលរដ្ឋបន្តថាចាប់ពីពេលនោះហើយដែលពួកគាត់មិនអាចចូលបង្កបង្កើនផលនៅលើដីនោះតទៅទៀតបានហើយដោយសារការភ័យខ្លាចនឹងការគំរាមកំហែងពីអាជ្ញាធរមូលដ្ឋាននិងមន្ត្រីបរិស្ថានពួកគាត់មិនហ៊ានចេញមុខតវ៉ាជាមួយក្រុមហ៊ុននោះឡើយតទៅនឹងបញ្ហានេះអភិបាលរងខេត្តកោះកុងទទួលបន្ទុកដោះស្រាយវិវាទដីធ្លីលោកអូនភិរៈអះអាងថាលោកមិនទាន់បានដឹងអំពីការស្នើសុំរបស់ក្រមប្រជាពលរដ្ឋទាំង50គ្រួសារនោះនៅឡើយទេដោយលោកបញ្ជាក់ថាលោកកំពុងជាប់បេសកកម្មនៅក្រៅប្រទេសចំណែកឯមេការក្រុមហ៊ុនតំបន់សេដ្ឋកិច្ចពិសេសកោះកុងឈ្មោះច័ន្ទណាគ្រីមិនអាចតាក់ទងបានទេកាលពីថ្ងៃទី13ខែធ្នូដោយទូរស័ព្ទមិនចូលអ្នកសម្របសម្រួលអង្គការសិទ្ធិមនុស្សលីកាដូប្រចាំខេត្តកោះកុងលោកអិនគង្ជិតដែលបានតាមដានករណីនេះស្នើឲ្យអាជ្ញាធរខេត្តកោះកុងបញ្ជូនក្រុមការងារនិងមន្ត្រីជំនាញចុះទៅពិនិត្យនិងស៊ើបអង្កេតនិងដោះស្រាយវិវាទដីធ្លីនេះជាបន្ទាន់ដើម្បីឲ្យប្រជាពលរដ្ឋអាចមានលទ្ធភាពបង្កបង្កើនផលលើដីរបស់ពួកគាត់បានសារជាថ្មីឡើងវិញនិងកុំឲ្យទំនាស់នេះត្រូវបន្តអូសបន្លាយរ៉ាំរ៉ៃតទៅមុខទៀតខាងខ្ញុំជាអង្គការសង្គមស៊ីវិលយើងស្នើសុំឲ្យអាជ្ញាធរខេត្តបញ្ជូនក្រុមការងារជាបន្ទាន់ដើម្បីចុះទៅពិនិត្យមើលស្ថានភាពជាក់ស្ដែងដែលក្រុមហ៊ុនកំពុងឈូសឆាយហើយត្រូវតែអន្តរាគមន៍ឲ្យក្រុមហ៊ុនផ្អាកការឈូសឆាយហ្នឹងបន្ទាប់មកអាជ្ញាធរខេត្តត្រូវសិក្សាអង្កេតទៅលើក្បាលដីប្រជាពលរដ្ឋដែលបានប្រើប្រាស់ហើយវាតម្លៃហើយត្រូវកាត់ឈឿលជូនពួកគាត់ដើម្បីឲ្យគាត់បានប្រើប្រាស់ជាកម្មសិទ្ធិនិងបានធ្វើការដាំដុះឡើងវិញនៅលើដីចម្ការគាត់ដែលធ្លាប់បានអាស្រ័យផលពីមុនក្រុមហ៊ុនតំបន់សេដ្ឋកិច្ចពិសេសកោះកុងរបស់លោកអុកញ៉ាលីយ៉ុងផាត់ដែលជាសមាជិកប្រសិទ្ធិមកពីគណៈបកប្រជាជនកម្ពុជានិងជាអ្នកជំនួយដ៏មានឥទ្ធិពលបានចុះកិច្ចសន្យាជួលដីទំហំជិត 10,000 ហិកតាជាមួយក្រសួងបរិស្ថានកាលពីខែឧសភាឆ្នាំ2010ក្រោមកិច្ចសន្យាជួលដីរយៈពេល99ឆ្នាំដើម្បីវិនិយោគដាំដំណាំកសិឧស្សាហកម្មដែលផ្នែកខ្លះនៃដីសម្បត្តិនេះត្រួតស៊ីគ្នាលើដីប្រជាពលរដ្ឋបង្កជាទំនាស់ដីធ្លីរហូតមកដល់បច្ចុប្បន្ននេះបាទលោកនាយទីមេត្រីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃទី13ខែធ្នូបានប្រកាសអនុញ្ញាតឲ្យមេភូមិអនុភូមិនិងជំនួយការភូមិនៅទូទាំងប្រទេសសរុបជាង 60,000 នាក់
อายเต้าปีนัดนำเชียบาจงือนตามันตีไปรอดได้อัดเกิดทลายโดยกรรมกอกรรมการณีรงจะได้ทลายนกนงการวิธีจูบสำนักสำนักจีมวยกรรมกอกรรมการณีเชียงเหมือนเนี่ยนกดับบอลกอบเสาคันโปซันเจรีถึงนิพนธ์ปิ้งโลหิตสั้นกบาลอนุญาตเอาจะไตรบ่มรากางีนกนงกรอบคันภูมิหนึ่งคุ้มอ้อยเมียนและตะเพียบตัวบาลอัฐพยอยประอุปถัมภ์โดยกรรมการณีรงจะพองได้ประเทศอนุประเทศนั่งจมวยกาพุ่มสำหรับเตยเชียงกับมวยเมืองเนี่ยนั่งเตยบ้านตัวตู้ในระบบในกาเป็นนักเชียบ้านจมือได้อัดกระไรในตามมันที่ไปรอดจะออกโดยกรรมกรกรรมการดีกว่าหายสำหรับนักพุ่มนั่งตะคุ่มได้เชียสตรีในขนมเป้ชลองทะเลก่อนนั่งตัวตู้บ้านอัดทักไปยาวโดยกรรมกรห้องไหนการพิดามขายตัวลาชนามปีปอนดับปรมปีโลกในยุโรปอันตรายหุ่นแซนบานประกาศดอลกันจับทวีการพิเศษจับปีแปดสับเมินลังเต้าดอลสตรีได้เชียบันเตยดิชกาซิเวลนกโกบาลกองตัวนกเปลสมรากลได้รายการปีเปลทำไมทำไมนี่แนะนำเปียเวลาชีดระบอบซอนดิซอกสังกุมโลกเชียวบนรถบานพดดอลบอดสัมพีเอาอิซาปอร์เมียนขนมสกท่าบกเลิศกรรมกรแต่งกราวประปอนขนมประปอนนักบรรทัยดิจกาสดตายตัวบานกาถิ่นนี้ระบอบกรุธนาการเงี้ยนักระบอบทายตอมสกปรีปีรัฐาภิบาลนาตาเหมือนตีไปรถนักไอเกจุนจะได้กู้ระบอบเวลาชีดระบอบซอนดิซอกสังกุมหรือบอสสอใต้ยังนาประเทศบอสสออัมพีมเดียวเอาไอบรรดาคริสตานสหกรีตัวใบบำราคามกอกราวประปวนกระได้ขนงประปวนกระได้นั่งประชีพรอดที่เนื้อรถมาตดลบเนื้อรถกองใบเต้าตายต่อยโจบัญชีจมุนสันกาโจบัญชีนี่มันดำราวไอเมียนกาบังลอยหนึ่งตีต้นต้นนังกาดอลกระโดนี่เนื้อรถมาตกองใบคามกอสำนังอัมพีมเนียวไอบอซอซอปงรังสลัดทอครูเป็ดดำใบบังกาชกไอเมียนกาหรืออ้างสมาชิกบอซอซอต่อตัวเตียนบาทโลนในเนียงตีเมตรีนกแฮตสตังไตรอันนวิงเมพูมสไรโกมุยนังเมพูมสไรโกปีนกนงคมสไรโกเจ้าอัญญาโทแฮตอิทาบานบ่งเกาะประคายกระอมแฮตพอลอยู่ใบกาเจ้าประการในทวารังกระอีปีเมพูมสไรโกมุยนังเมพูมสไรโกปีมันบานบากประคายกาปีคายวิจการชนามปีปอนดับรมปีดาวิสัมแองท้าคณะปะสังกุชิตบานรมใสเมพุมสไรโกปีโลกซันโทจัดตุกาบังเกาะประคายโลกคือเจริญนโยบายจราจรการอนุวัติบับโลกทาเมพุมคือเจริญต่างดอยสมาชิกกรมประชาคมตามสำเร็จเพียจราสนาเตาธนาสโลกแฮดนั่งกระทรวงมหาดไทยสมรัฐก็บรรทายอนาโทบายจีบังเกาะประคายระบบโลกดอยเหมือนตอนจับอนัตคือเจริญเหมือนตรมเท้าตามฉบับผมยังคิดทาบ่อยเลยน้องบับบอกเจี๊ยบมันเถื่อกาจุเจี๊ยบเถื่อไอ้ยังจะเมพุมยังแม่นเงินอนัตจีดอยนะเมฆคมสไลตีในคมสไลโกมกปีกณะปะปิจิจนกามุเชียโลกฟืนซื้นอ้อยดังท้าโดยซาตายกณะปะสังกุจิรมเลี้ยฮัดนิธนาเลือกกำปงรีบจอมตมรงใบบอดไม้ขนมกาดอลจูนประคายดอลเมพุมโลกเป็นเจ้าท้ากาบังเกาะประคายเมพุมคือปมแมนเชื่อเรื่องในยุบ้านหนุ่ยตีเมฆคมสไลโกลูกเสียมีกงได้เติบรถทาปิบาลดอกดำไหนจัดตุกกาบังเกาะประคายเมพุมคือเชื่อเรื่องขอจับบาทโลนในเนียงตีเมตรีโลนในเนียงเติบานสตาปอร์เมียนประจำทั้งไงระบอบวิจูอาซิสไรได้รีบจำจูนดอยคิมบาทเฮงสกอลปีรัฐนีวอชิงตันจีบันต่อติดตินิสโซมันเจนโลนในเนียงรองจำสตาปสกเรียกาบเซิงเตี้ยในการมีทีฟซาร์บะเยิงเนเปิลบันเต็กเตี้ยนี่លោកអ្នកនាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានបទសម្ភាសជាមួយនឹងអ្នកវិភាគគោលនយោបាយកិច្ចការបរទេសថាលោកហ៊ុនសែនកំពុងតែព្រួយបារម្ភពីការដាក់ទណ្ឌកម្មពីសហគមន៍អន្តរជាតិហើយនៅក្នុងកម្មវិធីលោកអ្នកនឹងបានស្ដាប់ព័ត៌មានបន្តសូមអញ្ជើញលោកអ្នកនាងកញ្ញាស្ដាប់ការផ្សាយរបស់យើងខ្ញុំជាបន្តដោយមេត្រីបទសំភារលោកនាងជាទីមេត្រីអ្នកវិភាគគោលនយោបាយកិច្ចការបរទេសលើកឡើងថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកំពុងតែភ័យព្រួយពីការដាក់ទណ្ឌកម្មពីសហគមន៍អន្តរជាតិបន្ថែមទៀតជាពិសេសគឺការបង្កប្រាក់របស់បព្វពួកលោកដែលជាមន្ត្រីរដ្ឋាភិបាលនិងក្រុមឈ្មួញដែលមានលុយរាប់លានដុល្លារសហរដ្ឋអាមេរិករក្សាទុកនៅបរទេសអ្នកស្រីអូលីវីយ៉ាអ៊ីណូសអ្នកវិភាគគោលនយោបាយមូលនិធិកេរដំណែលពិភពលោក Heritage Foundation បានអះអាងថា
លោកហ៊ុនសែនបានថ្លែងក្តែងអំពីកម្ពុជាថានៅតែដំណើរការសេដ្ឋកិច្ចទៅបានដដែលនោះគឺគ្រាន់តែជាការថ្លែងតែសម្បកក្រៅតែប៉ុណ្ណោះតែធាតពិតលោកហ៊ុនសែនកំពុងតែភ័យខ្លាចអំពីបញ្ហានេះសូមអញ្ជើញលោកដានៀងស្ដាប់បទសម្ភាសន៍របស់លោកជុនច័ន្ទបុត្រនិងអ្នកស្រីអូលីវីយ៉ាអ៊ីណូអ្នកវិភាគគោលនយោបាយមូលនិធិកែដំណើរពិភពលោកជុំវិញបញ្ហានេះដូចតទៅបាទខ្ញុំបាទសូមជម្រាបសួរអ្នកស្រីអូលីវីយ៉ាអ៊ីណូបាទជំរាបសួរអរគុណបាទខ្ញុំបាទសិលមិញនេះខ្ញុំបានតាមដានសកម្មីខ្ញុំបាទបានទៅស្ដាប់អង្គសវនាការរបស់អ្នកស្រីខ្ញុំបាទក៏បានតាមដាននៅតាមការផ្សាយ live online ដែរឃើញអ្នកស្រីបានលើកជាយោបល់មួយចំនួនដល់សមាជិកអង្គប្រជុំពីម្សិលមិញនេះដើម្បីធ្វើយ៉ាងណាឲ្យមានការដាក់ទណ្ឌកម្មសេដ្ឋកិច្ចដាក់ទណ្ឌកម្មការទូតដល់រដ្ឋាភិបាលក្រុងភ្នំពេញអីជាដើមមុននឹងខ្ញុំសួរតាក់ទងបន្ថែមទៀតនេះតើអ្នកស្រីដែលចាប់ផ្ដើមធ្វើការតាក់ទងនៅប្រទេសកម្ពុជានឹងតាំងពីពេលណាមកបាទ I've been working on Cambodia since around 2013. ខ្ញុំធ្វើការតាំងពីឆ្នាំ2013មកហ្នឹងគឺយើងចាប់អារម្មណ៍ច្រើនទៅលើប្រទេសកម្ពុជាអង្គការ Heritage Foundation ហ្នឹងគឺយើងយល់ឃើញអំពីការស្រុតចុះនៃសិទ្ធិនេះគឺសិទ្ធិនោះក៏ដូចជាលទ្ធិប្រជាធិបតេយ្យដូចអញ្ចឹងហើយបន្តយើងបដោតខ្លាំងទៅលើរឿងហ្នឹងអញ្ចឹងមកខ្ញុំចាប់អារម្មណ៍ខ្លាំងតាំងពីហ្នឹងមកឥឡូវតើតើគេចាប់លោកកឹមសុខាដែលជាប្រធានគណៈបក្សសង្គ្រោះជាតិហើយគេរំលាយគណៈបក្សសង្គ្រោះជាតិចោលហើយធ្វើឲ្យយើងកាន់តែពុះពោចង់យកចិត្តទុកដាក់នឹងជួយប្រទេសកម្ពុជាបន្ថែមទៀតព្រោះដោយសារថាកម្ពុជាស្ថិតនៅក្នុងផ្លូវបំបែកមួយដ៏សំខាន់សូមជម្រាបលោកអ្នកស្ដាប់ផងដែរថាបទសម្ភាសន៍ពេលនេះយើងធ្វើជាភាសាខ្មែរហើយមានការចូលរួមបកប្រែពីក្រៅឆាកពីលោកមួងណារ៉េតបាទតើ Heritage Foundation នេះជាអង្គការជាមូលនិធិនឹងបែបណាទៅហើយតើ Heritage Foundation នេះបានធ្វើការអ្វីខ្លះកន្លងមកចំពោះប្រទេសកម្ពុជាSo the Heritage Foundation is a public policy. អង្គការនេះគឺជាអង្គការមួយដែលមានមូលដ្ឋាននៅ Washington DC ដែលផ្ដោតទៅលើគោលនយោបាយច្រើនដែលយើងតំណាក់តំណងយើងធ្វើការតាក់ទងជាមួយនឹងខាងសភាហើយនឹងរដ្ឋាភិបាលតើគោលដៅរបស់យើងគឺយើងផ្ដល់ព័ត៌មានទៅឲ្យខាងសភាក៏ដូចជាខាងរដ្ឋាភិបាលអំពីអ្វីដែលកើតឡើងនៅប្រទេសកម្ពុជាយើងបានបោះពុម្ពផ្សាយជាកាសែតសារព័ត៌មានជាច្រើនតាក់ទងជាមួយនឹងការរំលោភសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជាហើយក៏យើងបានចូលរួមនៅក្នុងការផ្ដល់សិក្ខាកម្មនិងការធ្វើការពិគ្រោះយោបល់ច្រើនជាពិសេសតាក់ទងជាមួយនឹងបញ្ហានយោបាយនៅក្នុងប្រទេសកម្ពុជាក៏ដូចជានៅអាស៊ីអាគ្នេយ៍យើងក៏និយាយអំពីសិទ្ធិមនុស្សនៅប្រទេសភូមាហើយយើងក៏យកចិត្តទុកដាក់ខ្លាំងជាងគេនោះគឺខាងប្រទេសកម្ពុជាដោយសារតែយើងឃើញថាប្រទេសកម្ពុជានឹងគឺក្នុងចំណោមប្រទេសមួយដែលមានបញ្ហាធ្ងន់ធ្ងរផ្នែកខាងសិទ្ធិមនុស្សនិងប្រជាធិបតេយ្យអញ្ចឹង Heritage Foundation នេះបើតាមខ្ញុំស្ដាប់ទៅគឺថាតួនាទីសំខាន់គឺផ្ដល់ព័ត៌មានចាំបាច់ដល់សភាតំណាងរាស្ត្រសហរដ្ឋអាមេរិកតើកន្លងមកនេះការដែលផ្ដល់ព័ត៌មានដល់ក្រុមតំណាងរាស្ត្រសហរដ្ឋអាមេរិកដើម្បីឲ្យពួកគាត់យល់ដឹងអំពីស្ថានភាពទូទៅស្ថានភាពពិភពលោកស្ថានភាពប្រទេសកម្ពុជានេះតើពួកគាត់នឹងយល់ដឹងច្រើនទេជាពិសេសស្ថានភាពកម្ពុជាហើយជាពិសេសមានការកើនឡើងទេចំពោះអ្នកដែលយល់ដឹងអំពីបញ្ហាកម្ពុជានៅក្នុងតំណាងរាស្ត្រសហរដ្ឋអាមេរិកបាទ So I think it definitely depends on តើវាអាស្រ័យទៅលើសមាជិកសភានីមួយៗព្រោះអីយើងដឹងថាសមាជិកសភាខ្លះដូចលោក Alan Levinsol អីលោកមានចំណេះដឹងច្រើនណាស់តាក់ទងជាមួយនឹងប្រទេសកម្ពុជាព្រោះដោយសារលោកយកចិត្តទុកដាក់ខ្លាំងហើយដូចជាប្រធានគណៈកម្មការសមមិញដូចលោក Ted Yoho ក៏លោកដឹងរឿងច្រើនដែរអំពីបញ្ហានេះព្រោះគណៈកម្មការដែលចូលរួមសមាជិកហ្នឹងគឺសុទ្ធតែដឹងទាំងអស់អំពីអ្វីដែលជាការកើតឡើងនៅក្នុងស្រុកមែនតើមិនមែនតែសមាជិកសភាទេដែលដឹងរឿងពីស្រុកខ្មែរសូម្បីតែនៅខាងក្រសួងការបរទេសក៏គាត់ដឹងព័ត៌មានអំពីការធ្លាក់ចុះដណ្ដាបនៃលទ្ធិប្រជាធិបតេយ្យនិងការរំលោភសិទ្ធិមនុស្សនៅកម្ពុជាដែរអញ្ចឹងសរុបសេចក្តីមកគឺរដ្ឋាភិបាលសហរដ្ឋអាមេរិកទាំងគ្រប់ស្ថាប័នទាំងសំខាន់សំខាន់ណាសុទ្ធតែបានដឹងអំពីស្ថានភាពនឹងហើយក៏គេមានការសោកសង្រេងនិងសោកស្ដាយយ៉ាងខ្លាំងដែលរឿងនេះនៅតែបន្តកើតឡើងព្រោះគេមិនចង់ឲ្យឃើញមានការដាក់សម្ពាធទេក៏ប៉ុន្តែឥឡូវនេះគឺអ្វីដែលគួរពិចារណាគឺដាក់សម្ពាធហើយ
អ្នកស្រីបានផ្ដល់នៅគំនិតមួយចំនួនដល់សភាតំណាងរាស្ត្ររដ្ឋអាមេរិកអ្វីដែលខ្ញុំចាប់អារម្មណ៍នោះខ្ញុំបានសម្ភាសអ្នកវិភាគនៅប្រទេសកម្ពុជាមុននេះបន្តិចនៅក្នុងការផ្សាយវិទ្យុហើយលោកបាននិយាយថាគណៈបកនយោបាយនៅប្រទេសកម្ពុជានឹងការពិតនឹងគឺត្រូវតាក់ទងបរទេសទាំងសងខាងនៅខាងឯរដ្ឋាភិបាលកាន់អំណាចឯនោះគឺតាក់ទងប្រទេសចិនហើយគណៈបកប្រឆាំងនេះកំពុងតែមានយុទ្ធនាការយ៉ាងសស្រាក់សស្រាំក្នុងចំណោមសហរដ្ឋអាមេរិកហើយនិងអង្គការនិងពិភពលោកខាងលិចមួយចំនួនតើអ្នកស្រីគិតថានៅពេលដែលលោកនាយករដ្ឋមន្ត្រីដែលជាមេគណៈបកកាន់អំណាចនឹងក៏តាក់ទងមហាអំណាចមួយនៅប្រទេសចិនបែបនេះតើគាត់គួរខ្វល់ខ្វាយទេនៅពេលដែលមហាអំណាចយៈមួយនៅក្នុងអាស៊ីដែលមានបង្ហាញជំហរគាត់ពីក្រោយហើយតើឥទ្ធិពលនៃលោកខាងលិចឥទ្ធិពលនៃសហរដ្ឋអាមេរិកបែបណាទៀតដើម្បីឲ្យអាចមានប្រៀបទៅលើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានមានប្រៀបទៅលើមហាអំណាចចិនបាននៅអាស៊ីនោះដើម្បីឲ្យគាត់ងាកមកដើរផ្លូវត្រូវវិញWell, there's certainly no doubt that China has a great deal with Cambodia. The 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 China has a great deal with Cambodia.ព្រោះអីដោយសារតែអ្វីដែលហ៊ុនសែនលោកហ៊ុនសែនកំពុងតែរំលាយដែលរំលាយគណៈបកសង្គ្រោះជាតិហើយចាប់លោកកឹមសុខាដាក់ពន្ធនាគារបែរជាប្រទេសចិនមកគ្រប់គ្រងទៅក្នុងនេះមែនតើខ្ញុំមិនជាខ្វល់ខ្លាំងពីរឿងប្រទេសចិនទេអ្វីដែលខ្ញុំគិតថាយកចិត្តទុកដាក់ខ្លាំងហ្នឹងគឺរឿងឥទ្ធិពលរបស់សហរដ្ឋអាមេរិកក៏ដូចជានឹងសហគមន៍អឺរ៉ុបក៏ដូចប្រទេសជប៉ុនដែរព្រោះប្រទេសសំខាន់ទាំងអស់នេះហើយគឺមានឥទ្ធិពលខ្លាំងនៅប្រទេសកម្ពុជាទាំងផ្នែកសេដ្ឋកិច្ចនិងនយោបាយដូច្នេះឥទ្ធិពលរបស់ប្រទេសគឺមានតែភាពអវិជ្ជមានភាកច្រើនដូច្នេះយើងបើយើងមើលឃើញអំពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសគឺបានកំណត់ច្បាស់ហើយថាប្រទេសម្ចាស់ហត្ថលេខីក៏ដូចជាសហរដ្ឋអាមេរិកហ្នឹងគឺមានភារកិច្ចនៅក្នុងការធ្វើយ៉ាងម៉េចឲ្យប្រទេសទាំងឡាយនៅលើពិភពលោកហ្នឹងគឺដាក់សម្ពាធទៅលើប្រទេសកម្ពុជាហ្នឹងឲ្យពិនិត្យមើលឡើងវិញនៅកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសព្រោះមិនមែនចិនទេគឺប្រទេសច្រើនណាស់ដូចជប៉ុនដូចអាមេរិកក៏ដូចជាប្រទេសដទៃទៀតនឹងបារាំងផងដែរហ្នឹងគឺដែលមានភារកិច្ចនៅក្នុងការធ្វើយ៉ាងម៉េចឲ្យលោកហ៊ុនសែនគោរពស្មារតីនេះឡើងវិញដូច្នេះបើសិនជាយើងមើលយើងឃើញថាយើងចង់បានឲ្យប្រជាពលរដ្ឋជាអ្នកមានសិទ្ធិសម្រាប់ជោគវាសនារបស់ប្រទេសកម្ពុជាប្រជាធិបតេយ្យគឺគួរតែស្ថិតនៅក្នុងដៃរបស់ប្រជាពលរដ្ឋជាអ្នកសម្រេចដោយខ្លួនឯងមិនមែនជាអ្នកសម្រេចដោយលោកហ៊ុនសែនឬក៏គណៈបកប្រជាជនតែម្នាក់នោះទេអញ្ចឹងបានន័យថាយើងចង់ឲ្យប្រជាពលរដ្ឋកម្ពុជាមានសិទ្ធិសម្រេចនៅពេលដែលយើងជជែកគ្នាអំពីដំណោះស្រាយនៅប្រទេសកម្ពុជាយើងតែងតែងាកទៅកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសតើថ្មីត្បិតតែទាំងអស់គ្នាពីឥឡូវនេះយើងមានមតិពីរជាសំខាន់ពីខាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនពីខាងគណៈបកកណ្ដាលអំណាចថាកិច្ចព្រមព្រៀងនឹងស្លាប់បាត់ទៅហើយអត់មាន relevant អីតទៅទៀតទេហើយពីខាងក្រៅឯនេះវិញថានៅតែមានតម្លៃនៅឡើយដដែលតែចំពោះអ្នកស្រីវិញតើយើងអាចជាការពិតជាក់ស្ដែងតើយើងអាចកោះប្រជុំសហប្រធាននឹងអាចឲ្យប្រទេសប្រមាណតំដប់នឹងចូលរួមដើម្បីងាកមកដោះស្រាយប្រទេសកម្ពុជាវិញតើអាចទៅរួចទេឬមួយក៏ពួកគាត់អាចនឹងធុញថប់ចំពោះបញ្ហាកម្ពុជាទៅហើយឬមួយក៏វាឆ្ងាយទៅហើយបាទខ្ញុំគិតថាសន្ធិសញ្ញាសន្តិភាពទីក្រុងប៉ារីសនេះគឺនៅតែរស់រានមានជីវិតដដែលគឺមិនស្លាប់ទេព្រោះដោយសារតែនៅក្នុងនេះគឺប្រទេសដែលជាម្ចាស់ហត្ថលេខីគឺនៅតែមានកាតព្វកិច្ចផ្លូវទូតនៅក្នុងការធ្វើយ៉ាងម៉េចឲ្យប្រទេសកម្ពុជានឹងគោរពនៅកិច្ចព្រមព្រៀងនេះឲ្យខាងតែបានដូចអ្វីដែលសំខាន់នៅក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដែលស្មារតីមិនចេះស្លាប់នោះគឺការធ្វើឲ្យមានការបោះឆ្នោតមួយដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ព្រោះអានេះជាកាតព្វកិច្ចដែលសន្យារួចទៅហើយអញ្ចឹងហើយបានជាពេលដែលយើងជជែកអំពីបញ្ហានេះគឺប្រទេសដែលតំណាងឲ្យម្ចាស់ហត្ថលេខីនេះគឺគេផ្ដោតខ្លាំងទៅលើការរស់រងវិញការរស់ដំណឡាយនៃកិច្ចសន្តិភាពទីក្រុងប៉ារីសនេះអញ្ចឹងបានយើងចង់ឲ្យខាងរដ្ឋមន្ត្រីការបរទេសឬក៏មន្ត្រីសំខាន់សំខាន់ផ្នែកការទូតនេះគឺជួបជុំគ្នាដើម្បីជជែកឡើងវិញថាតើយ៉ាងណាអាចនឹងសាររើឡើងវិញនៅស្មារតីនេះដើម្បីកុំឲ្យរដ្ឋាភិបាលកម្ពុជាខកខាននៅក្នុងការអនុវត្តកាតព្វកិច្ចរបស់ខ្លួននៅក្នុងការគោរពកិច្ចព្រមព្រៀងនេះបាទក្រៅពីក្របខ័ណ្ឌនៃប្រទេសហត្ថលេខីនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសនេះវិញតើក្របខ័ណ្ឌអាស៊ានវិញតើប្រទេសអាស៊ានអាចនឹងហ៊ានលូកដៃចូលក្នុងបញ្ហាកម្ពុជាទេថាតើអាចមានប្រសិទ្ធភាពបែបណាដែរទេ
ខ្ញុំគិតថាសហរដ្ឋអាមេរិកគឺមានឥទ្ធិពលខ្លាំងនៅក្នុងការតាក់ទងជាមួយនឹងប្រទេសជប៉ុនក៏ដូចជាសហគមន៍អឺរ៉ុបក៏មានឥទ្ធិពលនៅក្នុងប្រទេសអាស៊ានដែរអញ្ចឹងនៅក្នុងនេះសរុបសេចក្តីមកគឺប្រទេសទាំងអស់នេះក៏យល់ឃើញដូចគ្នាថានៅអាស៊ានគឺប្រទេសកម្ពុជាកំពុងមានស្ថានភាពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យធ្លាក់ចុះយ៉ាងខ្លាំងហើយប្រទេសកម្ពុជាខ្លួនឯងប្រជាពលរដ្ឋកម្ពុជាខ្លួនឯងហ្នឹងក៏ពិនិត្យមើលទៅសហរដ្ឋអាមេរិកដែរថាមានទូនីតិនៅក្នុងការជួយធ្វើម៉េចតស៊ូមតិដើម្បីគៀងគរឲ្យអ្នកទាំងអស់នោះចូលទៅប្រទេសអាស៊ីហ្នឹងគឺជាពិសេសគឺអាចជជែកជាមួយប្រធានអាស៊ានហ្នឹងដើម្បីជជែកពីរឿងហ្នឹងអំបញ្ញមិញនេះខ្ញុំស្ដាប់សាររបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលគាត់បានថ្លែងទៅកាន់កម្មករជាង10,000នាក់នៅឯតំបន់ទំនប់កប់ស្រូវនៅជារដ្ឋធានីភ្នំពេញអ្វីដែលគាត់មានប្រសាសន៍គឺបែបនេះខ្ញុំគ្រាន់តែចង់បកប្រែជាសង្ខេបជូនអ្នកស្រីស្ដាប់គាត់ថាគុំសង្ឃឹមថាអ្នកឯងទាំងអស់គ្នាមកមានឥទ្ធិពលអីមកលើខ្ញុំបានជាដាច់ខាតនៅពេលដែលមានការបោះឆ្នោតហើយគឺសភានឹងគឺមានអាណត្តិ5ឆ្នាំហើយគ្មាននរណាម្នាក់គ្មានមហាក្សត្រនៅក្នុងរដ្ឋាភិបាលរបស់ប្រទេសកម្ពុជាគ្មានមហាក្សត្រគ្មានរដ្ឋាភិបាលឬគ្មានសភាខ្លួនឯងនឹងមករំលាយសភានឹងបានទេហើយការបោះឆ្នោតត្រូវតែមានការបោះឆ្នោតនៅខែកក្កដានៅខាងមុខនេះទោះជាមានការចូលរួមពីអ្នកណាទោះតែមានការទទួលស្គាល់ពីអ្នកណាគាត់មិនខ្វល់ទេឲ្យតែមានការបោះឆ្នោតតើក្នុងករណីនឹងបើយើងស្ដាប់ទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺថាហាក់ដូចជាទោះជាយ៉ាងណាក៏ដោយគាត់តែការអំណាចឲ្យបានក្នុងរយៈពេល5ឆ្នាំទៅមុខទៀតតើការប្រកាសដល់រឹងមាំរបស់គាត់បែបនេះការក្រាញអំណាចរឹងមាំរបស់គាត់បែបនេះយើងឮហើយអ្នកស្រីមានប្រសាសន៍ឲ្យថាសហគមន៍អន្តរជាតិនឹងនៅមានដាក់សម្ពាធអីបន្តទៀតក៏ប៉ុន្តែដាក់សម្ពាធបែបណាបើសិនជាមើលឃើញមនុស្សម្នាក់ដែលហាក់ដូចជាចង់បានអំណាចហ្នឹងគឺខ្លាំងមែនទែនហើយរហូតដល់គាត់និយាយថាគ្មានអ្នកណាមកអាចរំលាយបានទេនោះបាទI think that Hun Sen is scared. តាមពិតទៅហ៊ុនសែនខ្លួនឯងនឹងគាត់កំពុងតែភ័យខ្លាចណាស់ព្រោះពួកអត់ក៏អត់ចង់ឲ្យមានការបោះឆ្នោតណាដែលមានការចូលរួមពីគណៈបព្វឆាំងទេហើយលោកក៏បានដឹងដែរថាសហគមន៍អន្តរជាតិនឹងគឺថ្កោលទោសស្រោចទៅលើគាត់ហើយតាំងពីក្រសួងការបរទេសអាមេរិករដ្ឋាភិបាលអាមេរិកសភាអាមេរិកនិងសហគមន៍អន្តរជាតិដូច្នេះនៅពេលនេះគឺលោកហ៊ុនសែនកំពុងតែភ័យកំពុងតែតក់ស្លុតគឺគាត់មិនដឹងថាតើនឹងទៅជាយ៉ាងម៉េចទេនៅថ្ងៃខាងមុខអ្វីដែលគាត់និយាយនេះគ្រាន់តែជាការលួងចិត្តខ្លួនឯងព្រោះគាត់ដឹងអំពីឥទ្ធិពលអន្តរជាតិហើយក៏ប៉ុន្តែក៏ឡាចិត្តខ្លួនឯងដើម្បីកុំឲ្យថាគាត់នឹងមានការភ័យខ្លាចតែប៉ុណ្្នឹងឯងការដែលនិយាយដូចនេះគឺគាត់ដឹងថាគាត់ដឹងថាវានឹងមានឥទ្ធិពលខ្លាំងពីសហរដ្ឋអាមេរិកឬក៏ពីសហគមន៍អន្តរជាតិនៅក្នុងប្រទេសកម្ពុជាប៉ុន្តែគាត់ភ័យគាត់ចេះថាទៅអ្នកស្រីហាក់ដូចជាមើលធ្លុះបេះដូងមើលធ្លុះសំបកក្រៅរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនការពិតមិនចម្លែកទេខ្ញុំក៏ធ្លាប់ឮគេនិយាយច្រើនដែរថាអ្វីដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមានប្រសាសន៍ពីខាងក្រៅមិនប្រកាសជាចេញពីដួងចិត្តទេបាទចំពោះអ្នកស្រីថាគាត់ខ្លាចបើសិនជាគាត់ខ្លាចបែបនេះតើមានអីតន្ត្រីទៀតដែលអាចធ្វើឲ្យគាត់ខ្លាចជាងនឹងតទៅទៀត I think you know the next step តាមពិតទៅជំហានបន្ទាប់គឺត្រូវតែបង្កើនឲ្យវាមានចំណាត់ការបន្ថែមទៀតដើម្បីឲ្យហ៊ុនសែនដឹងថាអ្វីដែលគាត់កំពុងតែធ្វើឲ្យប៉ះពាល់ដល់លទ្ធិប្រជាធិបតេយ្យហ្នឹងមិនមែនជារឿងល្អសម្រាប់គាត់ទេហើយគាត់នឹងអាយកោគាត់នឹងជួបបញ្ហាទុកលំបាកហើយមិនមែនលំបាកតែគាត់ទេគឺលំបាកដល់មនុស្សរបស់គាត់ជាពិសេសឧទាហរណ៍ដូចជាការដាក់ទណ្ឌកម្មផ្នែកសេដ្ឋកិច្ចដល់មន្ត្រីរាជការរបស់គាត់ដល់ក្រុមហ៊ុនដែលរស់នៅប្រទេសកម្ពុជាអញ្ចឹងនៅក្នុងនេះគឺយើងបានកំពុងតែស្នើឲ្យគណៈកម្មការហ្នឹងគឺដាក់សម្ពាធទៅលើរដ្ឋាភិបាលហ៊ុនសែនជាពិសេសបុគ្គលដែលក្នុងជួររដ្ឋាភិបាលតែបើសិនជាមានបញ្ហាដាក់ទណ្ឌកម្មបង្កអត្រាសម្បត្តិនេះគឺគាត់រឹតតែភ័យខ្លាចជាងនឹងទេព្រោះមន្ត្រីរបស់គាត់នឹងមានការថ្នាំងថ្នាក់យ៉ាងច្រើនអញ្ចឹងនៅក្នុងនេះគឺសហរដ្ឋអាមេរិកនេះគឺក៏នៅកំពុងតែពិនិត្យមើលអំពីប្រវត្តិសាវតានៃការប្រព្រឹត្តខុសឆ្គងរបស់រដ្ឋាភិបាលហ៊ុនសែនក៏ដូចជាមន្ត្រីរបស់គាត់ដែលក្នុងការដែលធ្វើឲ្យមានបញ្ហារំលោភសិទ្ធិមនុស្សហើយគេនឹងធ្វើចំណាត់ការនឹងបន្ថែមតទៅទៀតអញ្ចឹងចំណុចសំខាន់ដែលសហរដ្ឋអាមេរិកត្រូវធ្វើបន្តទៀតនេះគឺដូចខ្ញុំបានជម្រាបរួចទៅហើយហើយមួយទៀតគឺសហរដ្ឋអាមេរិកគឺមិនត្រូវបង្អង់ដៃនៅក្នុងការហៅអំពីនេះឲ្យហ៊ុនសែនដោះលែងលោកកឹមសុខាទេការដែលអំពីនេះឲ្យគាត់ដោះលែងលោកកឹមសុខាជាបន្តនឹងអត់លក្ខខណ្ឌហ្នឹងមិនមែនបានន័យថាគុំអន្តរជាតិខ្លាចគាត់ទេប៉ុន្តែទុកឱកាសឲ្យគាត់ខែខ្លួន
ពេលវេលាក៏ហើយខ្ញុំបាទក៏សូមអរគុណដល់អ្នកស្រី Olivia Innos ដែលបានជួយមកផ្ដល់ការវិភាគហើយទស្សនៈរបស់អ្នកស្រីហើយនឹងគោលការណ៍មួយចំនួនដែល Heritage Foundation កំពុងតែប្រកាន់យកដើម្បីជួយស្ដារស្ថានភាពនៅប្រទេសកម្ពុជាបាទខ្ញុំបាទសូមអរគុណសូមជម្រាបលាលោកអ្នកនាងកញ្ញាទៅបានស្ដាប់បទពិភាក្សារបស់លោកជុនច័ន្ទបុត្រនិងអ្នកស្រី Olivia Innos អ្នកវិភាគគោលនយោបាយមូលនិធិគេតំណាយពិភពលោកអំពីលោកហ៊ុនសែនដែលកំពុងតែភ័យព្រួយអំពីការដាក់ទណ្ឌកម្មលើក្រុមមន្ត្រីបករបស់លោកជាពិសេសគឺការបង្កកប្រាក់រាប់រយលានដុល្លារដែលទុកនៅបរទេស